សូមគោរពសម្តេចលោកទេរ៉ាមលោកជំទាវបងប្អូនជួបរួមជាតិដែលកំពុងទេសនាទាំងក្នុងនិងក្រៅប្រទេសជាមួយនឹងកម្មវិធីសមាជិកមិនអានបាទគឺបានវិលជួបគ្នាវិញហើយហើយព្រឹកនេះក៏យើងនឹងមានព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់ជាច្រើនដើម្បីជម្រាបជូនដល់លោកអ្នកនាង ដែលលោកនាងក៏បានជ្រាបដែរថាមូលរយៈនេះដោយសារបញ្ហាទឹកជំនន់នៅក្នុងបណ្ដាខេត្តមួយចំនួនដែលមានការលិចលង់ដោយសារបញ្ហាទឹកជំនន់នោះគឺថាហេដ្ឋារចនាសម្ព័ន្ធជាពិសេសគឺផ្ដោតទៅលើកែវនិយមគឺរងទៅការខូចខាតជាច្រើនហើយក្នុងនោះដែរគឺថាតំបន់មួយចំនួនទៀតក៏នៅតែមានការខូចខាតដែរដែលពិបាកនៅក្នុងការធ្វើដំណើរសម្រាប់បងប្អូនអភិជាប្រដ្ឋបតាយនាក៏ដោយនៅក្នុងមូលដ្ឋានដែលមានការខូចខាតនោះប្រកបជាមានការស្ដារឡើងវិញហើយជ
ឬក៏បាក់កលៃខ្លះទៀតនឹងគឺដោយសារតែបងប្អូនយើងដែលលោកមានរបររកស៊ីទទួលទានតាមដងផ្លូវសំខាន់សំខាន់ហ្នឹងដោយមិនបានរៀបចំឲ្យបានប្រសើរដោយអ្នកខ្លះបានទុកដាក់នៅរបស់មួយចំនួនហ្នឹងគឺមកឲ្យលើចិញ្ចើមផ្លូវដែលចំណុចនេះក៏ទាមទារឲ្យខាងសមត្ថកិច្ចលោកជួយបាទពិនិត្យមើលត្រង់ចំណុចនេះដែរដែលគឺថាមានជាអាចបាទផ្លូវមួយចំនួនគឺ ចំនួន8000ម៉ែត្រដែលស្មើនឹង8គីឡូម៉ែត្រនោះផងដែរហើយម្យ៉ាងទៀតលោកចម្ពោះខាងកសិកម្មគឺត្រូវបានអាយដាំចាស់គឺអាយដាំត្រូវតែបង្ខំឲ្យមន្ត្រីកសិកម្មគឺរៀបចំនៅពូជស្រូវចៃជូនដល់បងប្អូនប្រជាកសិករយើងជាបន្តដើម្បីស្ដារឡើងវិញនៅស្ថានភាពដែលនៅក្រៅពេលដែលទឹកចំនួនស្រកអស់ហើយដើម្បីឲ្យកសិករគឺមានលទ្ធភាពយកពូជស្រូវទៅប៉ះប៉ូវលើការខូចខាតដោយសារទឹកចំនួនវាបំផ្លាញកន្លងទៅ ไอ้ดำตินรันกำลังเป็นเจียสังกัดคนติดท่าเรื่องพลังจิตเลยพรำได้คอยขาดคนทั้งนู่นคือมันไอ้ตกอยู่บางเตะเพราะว่าไอ้ทั้งหมดไอ้ปะปอดอวิสัยเซมเซตได้กำปองแต่ทั่วจราจรเติมหมอกซับทั้งไงนี่ จากทิศทางขัดบันทีมันเจก็จะขัดประวัติศาสตร์หาโมยหายได้แต่ตัวรองครูซาตายตัวจำนวนหายขนาดได้คือเหมือนแม่นตรำตายกำหนดเพลย์จิตเลยปรามโนเต้คือตระบานตักตัวกาดคือมีกำหนดเพลย์จิตในนี้มีแต่งเพลย์ล้มที่จะรันเตี้ยก็ตระบานตักตัวกาดได้ด้วยขณีหายขนาดได้อันยาท้อก็บานอายุเจ็ดตกด่าคือเตรียมนั่งตัวกำโรงในการเจอโจรเพลย์แต่งเอาโนลังเว้นก็โดยเชื่อบันดาลในเหตุการณ์ในสัมปทานจิตรันหายเอาไว้ได้ยื่นกู้อัดกัดสมกวนนู้คือ อันนี้ท้อก็กำปองแต่เตรียมในปูจะดำน้ำในกาเซพอลเซมเซก็โดยเชื่อดำน้ำปูดำน้ำใส่แต่ไม่ถือการเตรียมใจจูนดอกบอมโอนประเจี๊ยกาเซก็ได้กอดตัวรองกุลโดยสาแต่ตักจำนวนจะรองถวยปะปอดดอกพอดำน้ำใส่หรือบอกกอดอย่างอ่อนนิ่มหายโดยเชื่อการปีสัปดาห์ก็ลองพอดเตอร์ทำไมนี่คือคางกระทรวงทนถิ่นตักนั่งอัตโนยมคือบานถือการเจาะจ้องตรวจปีนิดในสถานภิปรปอนเทียซะในขนมแคดซิมเรียบในขนม ได้คือมีกรมประเจกเตในกระทรวงทนเทียนตักนังอัตโนยมจะได้ดักนอมดาวอีไอดอมบนหินรอเลขาธิการกระทรวงทนเทียนตักนังอัตโนยมนังอาดอมรนโตอันรอเลขาธิการกระทรวงทนเทียนตักนังอัตโนยมอมดำนาดาวประเทศมณฑลทนเทียนตักนังอัตโนยมแคดซิมรีบพร้อมแจ้งกรมการเงินประเจกเตบันอันเชิญตรวจเป็นสถานภิบในบันดาลประปอนเทียซะระบอบบันดาลสระมวยจำนวนในขนมคายได้แต่ตัวรองพอปากปลอกคอยคาดโดยซาตายแต่จำนวนได้โฮจะหมกปีมงกุเลนนังมูลเพียติดนุกุมอกปีเพียคังเลนในแคดซิมรีบ
ក្រុមតែចំនួនក្រុមដឹកចំនួនទឹកភ្លៀងនៅក្នុងខេត្តសំរាបក្នុងឆ្នាំ2013នេះគឺត្រូវបានបង្កឡើងនៅគឺចាប់ពីចុងខែកញ្ញារហូតដល់ខែតុលាក្រុមដឹកថ្ងៃទី16ចាប់ខែតុលានៅក្នុងអព្រឹត្តិការចំនួនទឹកភ្លៀងនេះពំនប់ប្រឡាយបង្ហៀតទឹកខ្លះក៏ត្រូវបានចរន្តទឹកហូរកាត់ពីលើក្នុងពំនប់ដែលបណ្ដាលឲ្យច្រោះដាច់ជាអន្លើនិងខូចខាតប្រព័ន្ធស្រោចស្រពមួយចំនួនផងដែរ នៅក្នុងករណីនេះអាដាមប៊ុនហ៊ីនបានដឹកនាំនៅក្រុមការងារបច្ចេកទេសទៅពិនិត្យមើលនៅស្ថានភាពនៃផលប៉ះពាល់សំណង់ប្រព័ន្ធធារាសាស្ត្រទាំងនោះដូចជាប្រព័ន្ធប្រឡាយមេប្រឡាយរងសំណង់ទំនប់សំណង់ទ្វារបាត់បើកទឹកដែលមាននៅក្នុងស្រុកអង្គរជុំស្រុកវ៉ារិននិងស្រុកជីក្រែង អាដាមប៊ុនហ៊ីនបានមានប្រសាសន៍ឲ្យដឹងថាការចុះត្រួតពិនិត្យនេះគឺដើម្បីវាតម្លៃអំពីផលប៉ះពាល់នៃសំណង់សិល្បៈការព្រមទាំងប្រព័ន្ធធារាសាស្ត្រដែលខូចខាតដោយសារទឹកជំនន់នេះគឺជាការប្រមូលទិន្នន័យខូចខាតដើម្បីរៀបចំនៅផែនការជួសជុលបន្ទាន់ក៏ដូចជាការកែលម្អកសាងនិងជួសជុលបន្ថែមលើប្រព័ន្ធធារាសាស្ត្រមួយចំនួនទាំងនេះតាមបទដ្ឋានបច្ចេកទេសសម្រាប់ការធានាប្រើប្រាស់បច្ចុប្បន្នឲ្យចំពោះមុខ អាដាមបានបញ្ជាក់ថាទិន្នផលប៉ះពាល់ទាំងនេះនឹងត្រូវបានកសាងជារបាយការណ៍ដាក់ជូនអាដាមរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងអូតូនីយមដើម្បីពិនិត្យនិងស្នើយោបល់ពិចារណាសម្រេចអាដាមបានវាតម្លៃថាផលប៉ះពាល់នឹងការខូចខាតប្រព័ន្ធធារាសាស្ត្រនៅខេត្តសំរាបនៅក្នុងប្រទេសកាចំនួនទឹកភ្លៀងឆ្នាំនេះគឺតិចតួចប៉ុណ្ណោះនៅក្នុងសំរងរបាយការណ៍ខូចខាតប្រព័ន្ធធារាសាស្ត្ររបស់លោកនួនច័ន្ទក្រឹស្នាដែលជាប្រធានមន្
ក្នុងនោះការដាច់ទំនប់មានចំនួន 30កន្លែងស្របប្រវែង 1700 ម៉ែត្រទឹកខូចច្រោះលើក្នុងទំនប់មានចំនួន 8កន្លែងស្របប្រវែង 1600 ម៉ែត្រដាច់ភ្លឺចាប់ប្រឡាយចំនួន 16 ខ្សែស្របមានប្រវែង 3600 ពីរម៉ែត្រទឹកខូចលើភ្លឺប្រវែង 15 ខ្សែស្របប្រាំពាន់រយម៉ែត្រនិងសំណង់សិល្បៈការ 5កន្លែងទៀតគឺទទួលរងនៃការខូចខាតតែបន្តិចបន្តួចប៉ុណ្ណោះ បាទបងប្អូនបានទស្សនានៅបានជាវាគឺថាការស្ដារឡើងវិញក៏ជាបញ្ហាមួយសំខាន់ដែរសម្រាប់រាជរដ្ឋាភិបាលក្រោយពីទឹកជំនន់លិចគឺថាភោគផលជាពិសេសលើហេដ្ឋារចនាសម្ព័ន្ធភោគផលបងប្អូនជាប្រដ្ឋក៏មានការខូចខាតអញ្ចឹងក្រសួងសុខាភិបាលអ្នកពាក់ព័ន្ធក៏ចាំបាច់ត្រូវត្រៀមពូជបាទត្រូវត្រៀមនៅអភិជ័យទេធ្វើយ៉ាងណាគឺដើម្បីឲ្យបងប្អូនជាប្រដ្ឋអាចធ្វើបានទៅវិញនៅក្នុងពេលដ៏ទឹកស្រកវិញហើយសម្រ
ដោយសារតែកํานានពលរដ្ឋកណាចេះតែកើតឡើងកាន់តែច្រើនដើម្បីដោះស្រាយរឿងក្នុងការដឹកជញ្ជូនរបស់ប្រជាពលរដ្ឋហើយពេលទឹកចំនួនមកក៏វាខូចខាតច្រើនដែរបាទហ្នឹងហើយដែលសុទ្ធតែជាបញ្ហាដែលរីរដ្ឋាភិបាលចាំបាច់លោកត្រូវធ្វើឬក៏ស្ដារឡើងវិញប្រសិនបើមិនស្ដារឡើងវិញវាដូចជាការកាត់ផ្ដាច់នៅសរសៃឈាមបាទសេដ្ឋកិច្ចយ៉ាងសំខាន់អញ្ចឹងតែសំខាន់ប្រជាពលរដ្ឋក៏លោកចាំបាច់ត្រូវត្រៀមខ្លួនជ
ពីរបៀបយ៉ាងម៉េចដើម្បីជាកាកស្គរបោះយើងនឹងលោកអាចមានលទ្ធភាពច្រើនហើយសម្រាប់មន្ត្រីជំនាញដូចគ្នាថាតើគួរស្តុបទឹករបៀបណាពេលដែលស្រកទៅវិញកុំឲ្យទឹកនឹងស្រករហូតដល់រីងឬក៏ស្ងួតទៅអស់ដើម្បីរក្សាទុកទឹកនឹង សម្រាប់ធ្វើការស្រោចស្រពនៅពេលដែលទឹកស្រកទៅវិញនឹងហើយសត្វជាបញ្ហាសំខាន់សំខាន់ទាំងអស់ដែលក្រសួងនឹងស្ថាប័នតពាក់ព័ន្ធដែលលោកចុះទៅសិក្សាដែលកន្លែងណាត្រូវស្ទុកយ៉ាងម៉េចត្រូវជួសជុលយ៉ាងម៉េចជំហានដំបូងទៅធ្វើយ៉ាងម៉េចដើម្បីសម្រួលទៅដល់ការបង្កបង្កើនផលរបស់បងប្អូនប្រជាពលរដ្ឋក្រោយពេលមានទឹកស្រកហ្នឹងឯងបាទនិយាយថាគ្រូខេត្តដែលមានបញ្ហាគ្រោះទឹកជំនន់បាទគឺខាងមន្ត្
strong bản tân nơi, bà chu bà lô, bam bay tuổi ca, bà có đôi chia bê đẹp tức, sọ osu bùi nhân tới, bà đài lòng khăn bọn nô, bà cứ tuổi ca chu chu, bà bà quân thì đẹp xa, bà đâm bay ở bông bông chìa vọt bỏ dưỡng, bà lô miên bà tập hiệp, bà đâm bay tuổi sài bông cô mong khăn phong, bà chìa một to tìm phong đài chẳng dì khơi nháy, mời dạ trong khai ní mình trầy xung thân tức là tôn dũng, trong thời gian cực khách bà cô đài đài miên bánh ha, ở xa thì cô tức chung luôn đi phong đài, đài tam ai chất đòm, nhưng mà đàm chìa hay cứ một phây khách, rịch ní khách mà nơi tu tiên bà rịch chìa nè chạc cam chìa.
ចាហើយនៅក្នុងនោះដែរក៏ទឹកចំនួនក៏បានធ្វើឲ្យលេចឡើងនៅសាលារៀននានាមួយចំនួនដោយនៅខាងបន្ទាយមានជ័យប៉ុន្តែទឹកគឺមានការសន្តោចាស្រកចុះជាបណ្ដាបណ្ដាទៅវិញហើយបើតាមការឲ្យដឹងពីភ្នាក់ងារនាយកព័ត៌មានរបស់យើងនៅក្នុងខេត្តនោះគឺបានឲ្យដឹងថាសាលារៀនចំនួន 60 កន្លែងគឺត្រូវបានបើកទ្វារឲ្យសិស្សចូលរៀនដំណើរការជាធម្មតាវិញហើយហើយក្នុងនោះដែរគឺមានចំនួនសាលារៀននៅក្នុងខេត្តបន្ទាយមានជ័យនោះគឺមានសាលារៀនស្របទាំងអស់គឺមានចំនួនរហូតដល់ទៅ 260 កន្លែងដែលរងគ្រោះដោយសារតែទឹកជំនន់គឺមានការដែលស្រកចុះជាបណ្ដាបណ្ដាលនោះបើចាប់ពីបាល់បវេសនាការនៅថ្ងៃទី 1 ខែតុលាឆ្នាំ 2013កន្លងទៅគឺមានសិស្សមួយចំនួនធំចាស់ខានទៅសិក្សាស្ទើរតែទូទាំងខេត្តបន្ទាយមានជ័យចាស់តែម្ដងដោយសារតែទឹកជំនន់នោះគឺមានការវិលដល់សាលារៀនរបស់ពួកគេកន្លងទៅរហូតដល់ធ្វើឲ្យពួកគេនឹងគឺមិនអាចទៅធ្វើដំណើរទៅសាលារៀនបាន មានគ្រូនិងសិស្សខ្លះក៏បាននាំគ្នាសោកស្ដាយផងដែរចំពោះគ្រូធម្មជាតិដែលយើងនឹកស្មានតែម្ដងនេះហើយមួយវិញទៅនោះលោកចាស់ឈើចន្ទាដែលជាប្រធានមន្ត្រីអប់រំយុវជននៅកីឡានៅក្នុងខេត្តបន្ទាយមានជ័យនោះក៏បានបញ្ជាក់ផងដែរថា កន្លងទៅនោះគឺមានសាលារៀនចំនួន 246 ត្រូវបានបិទទ្វារដោយសារតែទឹកចាស់លេចលងពេញថ្នាក់ទៅហើយហើយលោកឈើចន្ទាក៏បានបន្តទៀតថាឥឡូវនេះគឺទឹកក៏បានស្រកជាបណ្ដាបណ្ដាហើយនិងគណៈកម្មការរបស់សាលាខេត្តស្រុកក្រុងក៏បានធ្វើការចុះវិដំឡៃនិងទូរទស្សន៍រួចហើយទៅលើសាលាមួយចំនួនគឺមុននឹងអនុញ្ញាតឲ្យសិស្សនឹងគឺចូលសិក្សានៅតាមបណ្ដាថ្នាក់រៀនខ្លួននោះចា៎ ដើម្បីចង់ដឹងថាតើខេត្តដែលរងផលប៉ះពាល់ដោយសារបញ្ហាទឹកជំនន់សាលារៀនមួយចំនួនដែលរងផលប៉ះពាល់នោះមិនទល់ពេលនេះគឺបានបើកទ្វារឲ្យសិស្សានុសិស្សបានចូលសិក្សាឡើងយ៉ាងឡើងវិញនោះបាទចំនួនប៉ុន្មានហើយមានលក្ខណៈយ៉ាងម៉េចដែរអាចថាដោយមានភាពរលូនឬក៏ជួបនឹងបញ្ហាសាវិជ្ជាទៀតចា៎ពេលនេះសូមសម្រាប់ទៅសិស្សបានមុនជួបគ្នានៅក្នុងវគ្គទី 2 បន្តទៀត លោកសនីកញ្ញាជាទីមេត្រីនៅក្នុងវគ្គទី 2នេះគឺយើងជម្រាបជូនពាក់ព័ន្ធទៅនឹងករណីវិវាទដីធ្លីមួយកន្លែងនៅព្រំដែនត្រពាំងប្លង់រវាងប្រជាពលរដ្ឋនិងមន្ត្រីនគរបាលម្នាក់នៅព្រំដែនត្រពាំងប្លង់នោះដោយតុលាការកំពូលនិងបើកសវនាការវិវាទដីធ្លីមួយកន្លែងនោះតុលាការកំពូលនៃប្រតិភិជនអាជ្ញាកម្ពុជានាព្រឹកថ្ងៃទី 26 ខែតុលាឆ្នាំ 2013នេះគឺនឹងបើកគឺនឹងលើកយកសំណុំរឿងដរ៉ាំរៃមួយកន្លែងរវាងមន្ត្រី
ឆ្នាំ2006ហើយតុលាការកំពូលក្រុងនិងបាក់សាវនាការនាព្រឹកថ្ងៃទី26ខែតុលាឆ្នាំ2013រឿងទំនាស់ដីខាលូនីគឺបានកាត់ឡើងរវាងឈ្មោះទូចញ៉ដែលជាមន្ត្រីនគរបាលស្រុកពញាក្រៃដែលត្រូវបានចោទថាបានសងលំនៅឋាននៅលើដីទំនាស់ខាងលើជាមួយនឹងភិក្ខុម្ខាងទៀតមានឈ្មោះថា เสียงสีทาได้จีอาจีประกอบเนี่ยได้บานอังทาคลุ้นจีมจะได้เดมินบานสลบฉบับบัดตามพบประเดมียนได้ตรวจตัวใบจวนบานเจาะเตอร์สาซูในประเทศไทยมาเผยแค่ตัวละชั้นน้ำปีปอนดับใบบานอังทาชั้นมูตุยอได้จีมันเตรนกบาลได้ตรวจบานเจาะประกันทาบานซ่องลมฤทธานหรือได้ตำหนักคันลือบานอังทาคลุ้นนังกรมกรุษาบานบกรุณเลือดได้นี่อริยะเปลือยจะอยู่ชั้นน้ำดามมะคาย ปูคือจับตังปีชั้นน้ำมวยปอนประบุนรอยกลางสบายเลือดได้ต่ำหอมดับมวยแมตต์ก้นแปดสิบเมตรขนมพุ่มตะเปียงพลองมวยคมตะเปียงพลองสระปิญญาคายไก่กับปงจามลูกมาดอยชั้นน้ำปีปอนปั๊มปีปอนประมวยเมียนชโมเสียงสิทธาบานหมักดังเตี้ยมตีได้ปิรุกวัดหนังบานดังเตอร์ตุลาการแคดกับปงจามดอยจอดกวัดท้าบานรมลูบเลือดได้ระบกลุ่นห้าตุลาการแคดกับปงจามบานกัด จะคือบันกัดกระไดไอ้กอดจันปันแต่กอดมันสอกเจ็ดกับบันดังเตอร์สละอุทเธอร์บันต่อติดแต่สละอุทเธอร์กับบันกัดไอ้กอดจันกระไดได้ปีโปรธากาการกับได้ระบกกอดปมินบันกรรมสัตว์อวัยต่างอ่ะให้ในทางไอตีมาเพย์มวยคายตุลาดิเตียตุลาการกัมปูนังบาซาวดากากัดสำนอมเรื่องนิสาจิตไม ทุกหมดตุยอในภูมิตะเพียงพลองมวยภูมิตะเพียงพลองสระปิญญาไก่ไก่กับปงจามอ่ะ ชมนู้นนู้นดีตั้งชั่นน้ำปวนรวยกับตะใบให้เมียนดมหุ่มดอกมวยคนแปดสับชมนู้นนู้นตอนบานเฟื่อยบางนู้นอ๋อเจียนนู้นตั้งวิชั่นน้ำกับใบมอลโหดได้ในตั้งกันไปเราโหดมาได้เมียนดมน้อยไอเต๋อไอเต๋อไปได้จับขังน้องกีลุ่มชั่วโมงแต่เอาไอ้บ่งตู้จำเฮิร์นนะขังน้องจับผมยำนั่งอ่ะกัดลุ่มท่าลุ่มได้กัดทำอะไรไม่เต๋อบานโจดอกได้ยำนั่งเต๋อทันยังอ่ะจากัดก็ทุ่งสะใส่ไอเต๋อ
ដល់ពេលឆ្នាំតាំងគាត់លក់តាំងកៅអំពិលមិនអត់ដែរមានរឿងអីទេដល់ពេលឆ្នាំទី2005ហ្នឹងទើបមានឈ្មោះសៀងស៊ីថាមកផ្ដឹងថាខ្ញុំលួចចូលនៅដីគាត់វិញគាត់ផ្ដឹងថាខ្ញុំលួចចូលនៅដីគាត់ហើយផ្ដឹងឲ្យតុលាការចាំចាំ ចាសឡាដបងព្រោះរឿងទៀតគេដីចាញ់ដើម្បីសងរឿងចិត្តគាត់នួនបីមើលដុល្លារទៀតហើយហួយតុលាការកាត់ឲ្យខ្ញុំចាញ់ហ៎ដល់តែគេខ្ញុំកើតទុកទុកចិត្តខ្ញុំមិនដឹងឡើងទៅលើទៀតឡើងដល់តទៅដល់តនៅកាត់ឲ្យខ្ញុំចាញ់ដែរបងនៅកាត់ឲ្យចាញ់ដែរទៀតគេឯងទៅឯងទៅលើតុលាដំបងហ៎ចាដល់វាចាញ់ខ្ញុំរកប្តឹងទៅកំពូលដឹងទៅកំពូលអញ្ចឹងទៅ គាត់អត់បានកាត់ទេគាត់ប្រមល់មកអន្តើវិញឲ្យសាថ្មីហ្នឹងចាដល់ពេលអន្តើសាថ្មីគាត់គូនៅឲ្យខ្ញុំចាញ់ទៀតដល់ចាញ់ទៀតខ្ញុំគូទៅប្តឹងតុលាការអន្តើហ្នឹងខ្ញុំប្តឹងទៅសម្ដេចដាច់ជួម្ដងទៀតគាត់ជួយយោយុទ្ធធរឲ្យឥឡូវនៅថ្ងៃទី 21 ហ្នឹងគេហៅឡើងកំពូលម្ដងទៀតចាថ្ងៃថ្ងៃច័ន្ទហ្នឹងសូមឲ្យតុលាការកំពូលតុលាការកំពូលគាត់ជួយយកយុទ្ធធរខ្ញុំផង ตลาดตลาดกาโตอายุทธรณะกัดเอาชมจ่ายให้แล้วดอตลาดกาคมปูนุ่งสมเอาตลาดกาคมปูช่วยรองยุทธทองชมพ่อชมพ่อไอ้ชมขึ้นได้สี่เจ้าทำใบมันได้เป็นได้ยังลุกยอกอ้อยไม่ได้ที่ไหนบ้างได้สายได้จมกาก็ไม่ได้ไม่ได้พูนุ่งมวยกดไทยก็ลุกยอกต้องอ้อแต่เจ้าชมขึ้นได้สี่ใจนึกเต้ไม่เป็นนั่งเจ้าสมเอาตลาดกาคมปูช่วยรองยุทธทองชมพ่อ ការអាងបែបនេះត្រូវបានអ្នកជិតខាងរបស់កម្មនេគឺលោកសោមកុសលកំត្រដែលបានវិជ្ជាថាលោកទូចញ៉ប៉ិច្ចបានរស់នៅនិងជាអ្នកជិតខាងរបស់លោកជាងដប់ឆ្នាំមកហើយមែនហើយបើតាមលោកដឹងពីមុនដីនេះគឺជាដីរដ្ឋបានរៀបចំធ្វើជាប្រលានយន្តហោះអន្តៈប៉ប៉ុន្តែក្រោយមកឈ្មោះទូចសំហិនដែលជាអតីតមេប៉ប្រំដែនជាអ្នកកាន់កាប់នៅពេលចានៅមុនពេលដែលឈ្មោះទូចញ៉នេះបានមករស់នៅតែក្រោយមកក៏មានការលក់ឬក៏ផ្លាស់ប្តូរកម្មសិ
ដែលលោកបានចោះតលេខានិងស្នាមមិត្តដៃរួមទាំងឪពុករបស់លោកផងនោះគឺលោកបានទទួលស្គាល់និងមាននៃថារូបលោកនិងក្រុមគ្រួសារមិនបានរស់នៅលើដីមានទំនាស់នេះទេគឺលោកនៅលើដីមួយកន្លែងនៃចិត្តបរាច្រកទ្វារព្រំដែនឯណោះហើយច្រើនឆ្នាំទៀតផង ដែលឡាយភេគីមកខាងទៀតគឺលោកសៀងសិថាដែលជាអាជីវករម្នាក់បានអង្គថាដីខាងលើនេះជាដីរបស់គាត់យ៉ាងពិតប្រាកដពីព្រោះរូបគាត់បានទិញដីនេះពីឈ្មោះនៅធារស្របច្បាប់មានអញ្ញាធិការទទួលស្គាល់ត្រឹមត្រូវនិងមានបានកម្មសិទ្ធិកាន់កាប់គ្រប់គ្រាន់ហើយការដឹងដល់គ្នាទៅតុលាការមួយលើកជាពីរលើកមកនោះគឺតុលាការបានកាត់ឲ្យរូបលោកជាម្ចាស់ដីខាងលើបានឈ្នះក្តីរហូតហើយនៅថ្ងៃច័ន្ទនេះទៀត លោកសង្ឃឹមថាតុលាការកំពូលនឹងកាត់ក្តីអរូបលោកឈ្នះបន្តទៀតដោយសារតែលោកជាម្ចាស់ដីពិតប្រាកដនឹងស្របច្បាប់ហើយយើងខ្ញុំទីមកវិញ្ញាណច្បាប់ត្រឡប់មានខ្លងរឿងខ្លងឲ្យត្រឹមត្រូវហើយរឿងអ្នកនៅលើដីខ្ញុំបើសិនជានៅលើដីខ្ញុំនឹងខ្ញុំមិនអោយលុយគេមិនចឹងបាទខ្ញុំបានដាក់ពាក្យប្តឹងនឹងថាការកំពុងចាំហើយបានមិនអញ្ចឹងយើងបាទបើយកគេនេះនឹងឲ្យគេចេញពីដីខ្ញុំនឹងបាទគឺខ្ញុំឈ្នះហ្មង
áng và nhâm thưa đây bắt chở ra mà mình tự chở ra bỏng và nhâm áng còn áng lên nhâm nhân chấp mắt mình được lọt trong trời អតីតម្ចាស់ដីមរូបឈ្មោះលោកនៅធាដែលរស់នៅក្នុងភូមិក្រៃត្បូងបានអនុញ្ញាតថានៅចន្លោះឆ្នាំ1999ដល់ឆ្នាំ2009លោកបានទិញដីនេះពីឈ្មោះទូចសំហិនដែលជាអតីតមេប៉ោះត្រពាំងចាប់ព្រំដែនត្រពាំងប្លង់និងជាមេរបស់លោកផ្ទាល់ផងដែរដែលការទិញដីនេះពីនោះគឺជាការកាត់ថ្លៃលើចម្ពាក់ពីមេរបស់លោកមកវិញហើយនៅក្នុងអំឡុងឆ្នាំ1999លោកបានរៀបចំវាស់វែងដីនេះធ្វើប្លង់ដែលមានអាជ្ញាធរនិងភូមិបាលចូលរួមដឹងឮត្រឹម ត្រូវក្រែមកទៀតដោយសារតែក្រុមគ្រួសាររបស់លោកមានការខ្វះខាតច្រើនលោកក៏បានសម្រេចចិត្តលក់ដីនេះទៅឲ្យឈ្មោះសៀងទីថាដែលពី
ក្រោយពីការវាស់វែងមកជួបជុំគ្នាវាស់វែងហើយបានហៅឈ្មោះទូចំហននឹងមកបង្ហាញព្រមជាក់លាក់ដោយគាត់ចង្អុលបង្ហាញថាខាងកើតនឹងគឺដល់ផ្លូវអាទិត្យមកដីនឹងបាទក្រោយមកគឺខ្ញុំមានបានខាងជំនាញនឹងគេចេញបានអីមកខ្ញុំបានទទួលសិទ្ធស្របច្បាប់ហើយពេលហ្នឹងដីនេះបានប្រហែលជារយៈពេលប្រហែលជាមួយឆ្នាំទៅមួយឆ្នាំជាងដោយសារការខ្វះខាតរបស់ក្រុមគ្រួសារហ្នឹងខ្ញុំក៏បានទេកម្មសិទ្ធិរបស់ខ្ញុំហ្នឹងទៅឲ្
ចុះមានអ្នកមករំលោភយកដីយកអីដែលឈ្មោះសៀមនិថាហ្នឹងតែក្រោយមកទៀតខ្ញុំក៏វាមិនទាន់បានដឹងដល់រឿងហ្នឹងវាបៀបម៉េចតែចំពោះគោចំហខ្ញុំវិញបងគាត់ខ្ញុំចង់និយាយចេះថាអ្វីដែលជាការពិតវានៅជាការពិតទេបងបាទព្រោះដីហ្នឹងវាញ៉ៃរួមទៅគេមានបានអីត្រឹមត្រូវទាំងអស់ក្រោយពីការលក់ទិញឬក៏ការផ្ទេរសិទ្ធទេអីបងតែក្រោយមកទៀតលើកថាឈ្មោះណាទេតែពៀនអីយកដីយកអីថាដីរបស់ខ្លួនរបស់អីហ្នឹងខ្ញុំក៏វាមិ
ban lụa tạo cho một riêng gì thá đang lướt đó sông khăn mùi tiết kê lược gom chăn sạch chá đại chế bật thịnh phúm rồi tạo bàn sọc bình dịch này đại bàn châu rúm nông cao bò vệnh đầy ní tạo cho môn nơi thiết ban bà bạc đăng thà lô bất chế bàn tạo cho rúm nông cao bò vệnh đầy nụ đậm bầy chánh ban cam sạch tạo cho môn nơi thiết bà bạc mền đại rùm chùm mùi nâng mần trái bẹp quan nằm ở chán đầy mùi chùm nôn tiết hai đây nơi đầm bán đi ca lũ mần toàn biểu bản đồ rùn nữ hai cọc miễn ca xong tiền xong ấy đời bà chùm bán đi đài cứ xin ngạc trở ngốm miễn ta đầm nằm tại bản thân tuổi nâng táp bì dạ mùi ta bán đỏ hai cọc miễn ca chú lô bà cây to tên khí niệm đài มันทำตามข่าวตามอะไรแต่ไม่ได้เป็นในไอ้ที่มันกล้ามันทำตามข่าวตามอะไรแต่ไม่ได้เป็นไอ้ที่ตัวแบบที่มันทำแต่แม่งไม่ได้เป็นไอ้ข้าวนั่นมันใจนั่งสักแค่ไหนก็ได้ไม่ได้เป็นบุกเบี้ยวไอ้ไม่ได้เป็นนั่งมันทำยังไงไอ้คนนั้นเลยนะเพื่อนเนี่ยเพื่อนไปทำแคสเนี่ยเพื่อนไปทำโมเนี่ยเพื่อนไม่ปกติทำอย่างไรเนี่ยแล้วมันอินสตาแกรมมันเป็นโลกด้านตัวเองเลยได้ยินมันทำข่าวไอ้มือมือเนี่ย แต่ละโลกปรุงพอได้เจอกรมประชาคมตระเพียงพลองเนื่องจากแต่เมพูมได้ตำหนักคันเลือกบานเป็นเจียงจบัตหา ได้จะดำกับนัดได้นี้โลกบาลซ้อมปีประเจียบรอจิจารันครูซาเด็กน้องพุ่มการปีชนะมวยปลอมประบุนโดยการสบายดำใบทวีจีประเรียนจุนทองอุนตะปันแต่ในเปิลอุนตะบานดอกตะวิ่งชมูตุยสมเฮิร์นคือบานดำดำจมปะดอกในตินีไฮโลกบานห้ามขอดได้โปรธาลูกมีบ่มนองเรศาได้ในตกทวีจีสลาเรียนก็ปันแต่ชมูตุยสมเฮิร์นจะมีป้อนในสมัยนู้นมีอำนาจคลังกูซ้อมนึงมีอาวุธโจรจะโจรจัง มันบานสดับกอดตีหายกอดก็มันเฮียนห้ามคอดบรรโตติดได้ก็เจ๊ตาบรรดาตื่นกลายมกมีปอรุบนุกบานกัดกองได้ดีเตอไอคอนจารบอกล้วนคือชมูนเนื้อเทียนในตื่นหายการกัดกองคณิโนคือโดยซาเตชมูตุยสมเฮิร์นคือบานจมเปียเลยเนื้อเทียให้มันจูบประมาณนู้นเนื้อเทียก็บานลุเตอไอชมูเสียงสิทธาบรรโตในชั้นนำปีปวนมวยระหดเมื่อพยมชมูปรุมพ่อไตตะไม่ภูมิจ่าพี่ดาวมั้งปัญหาตีมวยใดนี้ รถซ่อมเขียมนั่งเถื่อนกี่ตรางกว่าห้อไอ้ดอกมาจินดานุ่งดังคายประมาณชั้นประมาณนี้อุตตะกิจจริงเด้อได้นึงกี่ประกอบมาเอาภูมิวิ่งแต่ตูดซ่อมมึงหาลุมหอนึงกว่าจะซ่อมการกับได้นึงเถื่อดำจะป่าดอกไอ้กลอยมือเตียนนุ่งเขียมตะตองเตรียมเตยโยได้นุ่งเธอสลาเรียนเอาจีจวนคนจ่ายจีจวนนึงกี่การกับไอ้พวกกิจการกิจดำจะป่าดอกหอย เอ้ยเกิดสมเห็นไอ้เด็กการนุ่งนำนายเกี่ยคลังเซอร์ปริเซเทียนนายเห็นน้ำพวกกรุบเยอะไม่ปูมไอ้ชั้นน้ำกลอยมาเตือนเมาหนุ่มตามลือถัดใดลุ่ยเนื้อที่ตามกิโลไงบีบใบไม้ขังเขียวมัดดังเลยตูดยอหนุ่มก็นายหนุ่มมัดดมหนุ่มมัดเตะกิโลน่าตึกอ๊อกนี่หนุ่มมัดกรูซาหนุ่มกลอยมาเตือนกิตะเธอปอบานกลอมหัวแกงกิกอดเรื่อยได้ตุกนายหนุ่มไอ้กิตะเธอตุบบ่ตุบไปเยอะหนุ่ม ปัญหาเกิดเนี่ยดังลือจังได้ดังตำรวจคนนี้นั่งคุมเงินมีจะบาปตำรวจมาสอบนายพวกบองก็ตัดตู้สอบเนี่ยนายใหญ่เนี่ยด่าปะดอกจะปะไอ้ใหญ่เงินมีได้นะเงินต้มจะบาปไปยังเด็ดบางคนนายใหญ่อะไรลุ่มลุกเขามาดังได้ต้องกลายเป็นลือทางเนื้อที่กิโลต่อติดเตอร์
ខ្ញុំមានបានសញ្ញាបត្រដឹងលឺបានសញ្ញាបត្រដឹងលឺទៅវានេះប៉ាន់ខ្ញុំជីជន់គេប្រដឹងទៅរឿងផ្លូវទេដែលខ្ញុំដឹងអាសាទៅគិតគូនោះផ្លូវតាំងវាដើមមកនោះ គបញ្ជាថាបើតាមឯកសារនានាស្ដីពីបណ្ដឹងជំវិញរឿងនេះនិងសារទុកលើកទី2ក្នុងសំណុំរឿងរត់លេខ03ចុះថ្ងៃទី1ខែមីនាឆ្នាំ2013របស់តុលាការកំពូលបានរៀបរាប់នៅក្នុងឯកសារត្រៀមឬដែលបានចាត់ដោយតុលាការនេះនឹងលើកយកមកបកសវនាការនៅថ្ងៃនេះថាដីកំពុងមានទំនាស់នោះគឺជាប្រភេទដីដែលសង់លំនៅឋានមានទំហំ11ម៉ែត្រគុណនិង80ម៉ែត្រទីតាំងស្ថិតនៅជាប់ផ្លូវជាតិលេខ72ក្នុងភូមិត្រពាំងផ្លង់ឃុំត្រពាំងផ្លង់ស្រុកពញ
ពីឈ្មោះនៅធានិងប្រពន្ធឈ្មោះសិចស្រីពៅដែលផ្ទេបានកម្មសិទ្ធិត្រឹមត្រូវនៅឆ្នាំ2005ឈ្មោះទូចញ៉ដែលជាមន្ត្រីនគរបាលស្រុកពញាក្រែកបានលួចមកដាក់តាបិយាក្នុងខ្ទមតូចមួយនៅលើដីនេះដើម្បីយកតង់គឺការលួចឈ្មោះសៀនសិថាក៏បានហាមឃាត់ភ្លាមៗដែរប៉ុន្តែឈ្មោះទូចញ៉មិនព្រមចាក់ចេញទៅខ្លួនបានប្តឹងទៅតុលាការហើយតុលាការបានពិចារណាឃើញថាឈ្មោះទូចញ៉មានកម្រិតទុច្ចរិតក៏បានសម្រេចឲ្យឈ្មោះទ
nâng ban rực lẹp bình dịp bếp chiếc bằng tòa bằng tòa bà hốt đo tòa là ca cầm bùl. Hai tòa là ca cầm bùl ban bóng vai ai xe là ủ thơ lực chạp bạc xa bà nạc ca bằng tòa. Chà bằng tòa tiết có bằng tay sẽ là ủ thơ bàn bác xa bà nạc ca đầm có xa đề ca đôi ca bị lực tìm mùi đọt đài. Đại chỉ hát nông áo tờ là ca cầm bút bác xa bà nạc ca chùm nông chùm rẻ rùm cớm lưu xâm nông rương đi mà đoàn tiết. Nơi thay tìm phải mùi khai tốt lá với lì màu ông bạm bày bật. Cô rùm lạc phong đẹp tha nơi chân lọc bê xâm nông rương đầy tầm nọt nơi tờ là ca khát ngầm bông chám phì kì chùm mù tụi nhó จากนกบาปรุงแดนตะเปียงพลองนังบานคัดคอมประดัดเรื่องดาวซ้อมอันตรากรมเตอร์ธนาเรือระบอกล้วนดับใบแก้กะไลประวัติใดตำนอระหดเฮียนเลือกปัดดานในหมกพมกฤษสมัยดิโจในยุโรธมันตรีคือขนองโกดบ่มน้องเตี้ยอารมณ์ธนาดักน้อมเอายุโรจะล้อมทางล้วนบานการกลับในนี้ตั้งแต่ปีชนะมวยปลอมประมวลรายการสบใบได้จีฮัดน้อมเอาสำนอมเรื่องนี้เอาบรรลัยหมกบ่อไปจับบอลดีให้ชมูตุยย้อคือบานซ้องจีเตี้ยสำนัก จากเตี้ยสำนักโต้ยสำหรับจูเลนเตี้ยสำนักสนาเนื้อระบบกลุ่นไอจีโฮไฮโดยเมียนกาเก่าอย่างยืดเอาไว้เลยบ๊อบปูนจุลจิตบานเทศนาบานเชียร์ก็คือทางในไงนี้เพื่อที่จะดองตุลาการกัมพูนังบาลซาวนาตะเลวีเวียดในมวยกันหลายนี่ให้ตามอองไฮก็โดยเชียร์ไอกระซามวยจำนวนนักสังคมทางตุลาการนั่งเอาทางทุกการวินิจฉัยบานตรมตรัสติดตามในทีวีทีรูปแบบยืนในยัยทางคณะก็เชียร์ไปเชียร์บรอดได้บรอดได้สำคัญอองไฮสำคัญไอกระซาฉบับตรมตรัสติดตามอัพเลยฉบับ โดยมันแมนทากาการอ่อนนามูจังคือจะเรื่องมวยอายุติดทัวตะลุนนาฟันตาสำคัญจะทอมตากัดเป็นเมียนแข็งจังอย่างเช่นเนี่ยบ่าวทอมตาแต่แข็งจังคือเกิดทางลุนอายุติดทัวปันตาเมื่ออ่องหายทัตตาได้นี่เป็นประกาศจะไม่ประวัติจะไม่เดือบไปไหมยังเงินเนี่ยยกพอเมียนบอยยังกลายเป็นเรื่องนี้เขาถ้าโอ้คนลายอย่างยู่บังพอดกบาลจบตัวดาวไปบานตัวกาสืบสู้ให้กบาลดังปีประวัติด้วยจะบอกโอนบานเฉียบจังให้คนสังคมทางตลาดก้า หนึ่งทัวร์ติดตามในทีวีที่ดาวยงติดตามอ่องไฮหนึ่งไอกระซาแต่เขาทำมาจ้ะเราบอกกี่ได้เมียนการติงอย่างนึงเขาทำเมียนกรุกร้อนตุลาการหนึ่งอาจยืนจำหลายบานบานเป็นประตูที่ก็ยังเมียนประกาศพอเมียนจะจราจรได้แต่เป็นการที่ก็สมอนุญาตเปรียบเรียสสำราบันติสัน แต่สิ่งที่จะเกิดขึ้นจะเกิดกรอบจมูกบางปอนประเจี๊ยบรอดได้รุ่งกรุ่นสาตายตักจำนวนในคางขาดสำริบคือในคางสระใสสนามในคางสำริบประมาณจีเชียงจากบุญรอยกรุซากุมารตัวอำนาจจะสับรัสท้อปีองการในนี้กรุชีอำนาจสับรัสท้อปีจากกักบัตรกระหอบกัมพูชีหายการปีถอยไปในฝั่งได้ดำจะคำบรรทัดได้เจ็บประทิ้งกระดาษกรรมธิการกักบัตรกระหอบกัมพูชี นั่งจีอาภิบาลในคณะอาภิบาลแคดคือดาวมีนการเจริญจรุ่มปีอาดำลูกจิมติวจะเอาหลุดลุกใส่ได้จิตสมาชิกคณะกรรมธิการนั่งสาขากับบัตรกระหอบกัมพูชีคือบานโจเจอัมนาอิสังกรุจุดดับบอมโอมประเจี๊ยบรอดได้รุ่งกรุได้ซาไปตักจำนวนในขนมปาราเวนวัดจรวดอย่างนู้นสระใส่สนามหนึ่งในแคดเซเรีย ลูกหม้อซอมพีได้จีอาภิบาลในคณะอาภิบาลสระใส่สนามบันทุสเดริกามปีพอดปะปอมพอดปะปอนี้ได้บรรดาหมอปีครูตัดจำนวนในตุเตียงสระกุมียนประจีบรอดจำนวนประมุ่ยคือสมา
คือมีประชากรจำนวนประมาณ 6 ស្រមួយម៉ែត្រលេចមណ្ឌលសុខភាពបួនកន្លែងនិងសាលារៀន15បួនកន្លែងវត្តអារាមគឺមានចំនួន2 ស្លាប់សត្វពាហនៈគឺមានចំនួន6ក្បាលនិងលេចចាលេចលងលំនៅឋានដែលរងដែលទទួលរងអន្តពលចាក់ទឹកចំនួនធ្លីមកពីស្រុកអន្លង់វែងចាក់ខេត្តឧត្តមមានជ័យអាងត្រពាំងថ្មស្រុកស្រីស្នំនៃខេត្តសំរាបខេត្តបន្ទាយមានជ័យនិងស្ទឹងត្រែងព្រមទាំងទំនប់អូប៉ៃតាប់ផងដែរ បន្ទាប់ពីចំណាប់អារម្មណ៍របស់លោកអិលចាដឺ បន្ទាប់ពីចំណាប់អារម្មណ៍របស់លោកអិលចាដឺហេរិកដែលជានាយកអង្គការសប្រាសធរនៃពួកបរិស័ទចាស់ថ្ងៃចុងក្រោយរួចមកអាដាមកំមិនសងក៏បានប្រសាសន៍សំណេះសំណាលនិងពំនាំនៃការផ្ដាំផ្ញើសាសួរសុខទុក្ខពីចាស់សម្ដេចកតេប្របណ្ឌិតប៊ុនរីហ៊ុនសែនដែលគឺលោកជំទាវគឺបានផ្ដាំផ្ញើពីចម្ងាយបើទោះបីជាលោកជំទាវមិនបានចុះចែកអំណោយផ្ទាល់ជូនដល់បងប្អូនប្រជាប្រិយរបស់យើងអ្នកយ៉ាងណាក៏ដោយ ហើយសមាគមយុវជនកម្ពុជាបានដើរតួនាទីយ៉ាងសំខាន់ដើម្បីបបោះហាត់ជាតិប៉ុន្តែនៅបាក់ការបច្ចុប្បន្ននេះយើងទាំងអស់គ្នាត្រូវតែផ្ដល់ឱកាសឲ្យបានច្រើនថែមទៀតសម្រាប់យុវជនជំនាន់ក្រោយស្ដីពីការលើកកម្ពស់កសាងសមត្ថភាពកសាងស្នាដៃរបស់យុវជនដូច្នេះយុវជនត្រូវតែមានស្មារតីទទួលខុសត្រូវនិងចូលរួមក្នុងបបោះហាត់សង្គមហើយក្នុងករណីនេះដែរសហភាពសហព័ន្ធយុវជនកម្ពុជាត្រូវធ្វើការផ្សព្វផ្សាយពីគោលនយោបាយការងាររបស់ខ្
បានដឹកនាំគណៈប្រតិភូសហភាពសហព័ន្ធយុវជនកម្ពុជានាំយកអំណោយទៅចែកជូនដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយក្រុមហ៊ុនត្រៃទឹកចំនួនពីរដាប់គ្រួសារនៅឃុំអូដំបងស្រុកសង្កែខេត្តបាត់ដំបង នៅស្រុកសង្កែគឺចាប់ពីថ្ងៃទី4ដល់ថ្ងៃទី9ខែតុលាបានរងគ្រោះដោយសារទឹកជំនន់ដែលបានធ្វើការបំផ្លាញផលដំណាំស្រូវទូទាំងស្រុកចំនួន670រយចិត្តសភិតានិងធ្វើឲ្យមានការប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាច្រើនទៀត មានមតិសំណេះសំណាលជាមួយបងប្អូនប្រជាពលរដ្ឋរងគ្រោះនៅឱកាសនោះចំនួនពីរដាប់គ្រួសារឯកឧត្តមហ៊ុនម៉ាណីបានធ្វើការបញ្ជាក់ថាសហភាពសហព័ន្ធយុវជនកម្ពុជាក៏ជាផ្នែកមួយដែលបានចូលរួមយ៉ាងសកម្មស្ដីពីសកម្មភាពមនុស្សធម៌ដើម្បីចូលរួមចំណែករំលែកទុក្ខលំបាករបស់បងប្អូនប្រជាពលរដ្ឋរងគ្រោះតាមរយៈការចែកជូនអំណោយមនុស្សធម៌រំដោះនៅស្ថានភាពទីទ័លរបស់ក្រុមគ្រួសារជនរងគ្រោះក្នុងគ្រាជួបនៅកាលលំបាកដែលគ
ចាងហេតុការខាងខេត្តក្រចេះវិញម្ដងបងប្អូនប្រជាពលរដ្ឋក៏បានទទួលអំណោយសង្គ្រោះបន្ទាន់ផងដែរពីសំណាក់ចាសាខាកាកបាទក្រហមកម្ពុជានៅខេត្តក្រចេះហើយក្នុងដែរចាដាមទេសរដ្ឋមន្ត្រីអឹមចិនលឹមដែលជារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណងរួមទាំងសមាជិករកិត្តិយសរបស់សាខាកាកបាទក្រហមកម្ពុជាខេត្តក្រចេះក៏បានអញ្ជើញចូលរួមគឺមានវត្តមានរបស់ដាមអភិបាលខេត្តចាសចម្រុងព្រមទាំងដាមលោកជំទាវនិងមានគណៈប្រត
นบุญรอยมาภัยมือกรุษาในคมสมบูรจากเกินนังคมกอกไง
ស្រុកសម្បូរនៅខេត្តក្រចេះដែលរងផលប៉ះពាល់ដោយសារតែទឹកជំនន់ទន្លេមេគង្គហើយបើតាមរបាយការណ៍របស់លោកអភិបាលស្រុកហេងសុថាគឺបានឲ្យដឹងថាការខូចខាតដោយសារតែទឹកជំនន់នោះគឺមានរួមមានប៉ះពាល់ផ្ទះប្រជាពលរដ្ឋ 2,000 ម៉ែត្រ។អំទេសរដ្ឋមន្ត្រីក៏បានធ្វើការផ្ដាំផ្ញើក៏ដូចជាអំពីវនីវទៅដល់សម្រាប់ជនទាំងអស់គឺសូមឲ្យចេះជួយគ្នានៅក្នុងពេលដែលបងប្អូនប្រជាប្រដ្ឋរបស់យើងគឺមានជាគ្រូអាសន្ននិងធ្វើការផ្ដាំផ្ញើផងដែរទៅដល់បងប្អូនប្រជាប្រដ្ឋទាំងអស់គឺឲ្យចេះសាមគ្គីគ្នាចេះជួយគ្នាទៅវិញទៅមកនៅក្នុងពេលដែលយើងជួបនៅទុកលំបាកដូចគ្នានៅក្នុងផងដែរ បាទលោកលោកស្រីនិងកញ្ញាទីទីមកលោកអ្នកបានជ្រាបហើយបាទគឺសម្រាប់អ្វីដែលជាការបោះជួយទៅដល់បងប្អូនប្រជាពលរដ្ឋបាទកំឡុងខណៈពេលដែលយើងកំពុងតែស្ថិតនៅកំឡុងពេលដែលខេត្តមួយចំនួនបាទគឺមានបញ្ហាទឹកជំនន់បាទយើងឃើញថាជារួមយើងអាចនិយាយបានថាសម្រាប់ខេត្តប៉ៃខាងលើបាទដែលស្ថិតនៅតាមដងទន្លេមេគង្គគឺធូរស្រាលហើយដោយសារតែទឹកទន្លេមេគង្គបាទគឺ ລະດັບດາມສະຫຼອບວ່າຊິມັນຕອມຕອບແລງຊິບັນຫາປະຊົບສໍາລັບບ້ອງບ້ອນວ່າປະຊາພິພາດໃນທີ່ນັ້ນວ່າໃຫ້ອໄວໄດ້ຈົ່ງຫມົກນັ້ນຄືຕື້ຕື້ການຕະເປວລີກໍໂດຍຊິວ່າສະດາວ່າສະດາຢ່າງຊັບຮັບວ່າຕິດດອເຫດທາລິຈະນາສົມພົນໃນຄົນຄາດໂດຍສາແຕ່ບັນຫາອະກົດຕຶກຈຳນວນກໍລົງຫມົກວ່າໃຫ້ໃນເຂດໄດ້ລົງກໍໄດ້ບັນຫາຈຳນວນຕຶກປີນັ້ນກໍທູສາໄດ້ໃຫ້ຈະຮ່ວມຍັ
group khai tầng ớ cứ tây mấy miền là đầm mấy sô la và miền mấy sô la hành chẳng cứ ọt miền phí liên thế và nơi khăn ông bếp bê rô xíu và xâm rạp tháng ngày ní hay bê giúp và bê giúp có đôi khi này và cứ khai một phách buôn rịch này khai và cứ tam cạp chia có nó cứ ọt miền phí liên và ọt miền phí liên thế hay xâm rạp tây mấy cứ miền ปกติเมฆสลักบาดได้ទាំងអស់នេះគឺលែងចោតជាបញ្ហាសម្រាប់ចំនួនទឹកភ្លៀងក៏ដូចជាចំនួនទឹកទន្លេមេគង្គផងដែរបាទបាទសូមមកវាយរំមកពោជួនជិតដល់កំពុងទស្សនានៅកាផ្សាយផ្ទាល់នេះបាទងារស្ដាប់នៅសេចក្ដីរាយការណ៍ពីនាយកព័ត៌មានរបស់យើងបាទខាងខេត្តពោធិ៍សាត់គឺលោកពេជ្រចន្ទាដើម្បីឲ្យលោកមានបាទជាតថាខាងខេត្តពោធិ៍សាត់នោះមានហេតុការណ៍អ្វីខ្លះដែលបានកើតឡើងឥឡូវសូមអនុញ្ញាតជួបជាមួយនឹងលោកចន្ទាដើមដងបាទ
ដែលមានការរួមចំណែកពីសំណាក់ក្រសួងមហាផ្ទៃនិងក្រសួងការងារដែលបានរួមនឹងក្រុមការងាររបស់មកទាំងអានយើងបាទចា៎បាទអរគុណលោកចន្ទាបាទហើយលោកចន្ទាអាកាសធាតុនៅខាងខេត្តបាទពោធិ៍សាត់ចំណុចដែរព្រឹកនេះសម្រាប់នៅខេត្តពោធិ៍សាត់សាលារៀនទាំងអស់ដូចថាមានខ្លះក៏រងផលប៉ះពាល់ខ្លះតិចតួចដែរប៉ុន្តែបើទល់ព្រឹកថ្ងៃច័ន្ទនេះលោកចន្ទានៅខាងខេត្តពោធិ៍សាត់សាលារៀនគឺបានបើកទ្វារទាំងអស់សម្រាប់សិស្សានុសិស្សឬក
ជាបើយើងគិតមកដល់ពេលនេះយើងឃើញថាសាលារៀនបាទទីវត្តអារាមដែលបានលិចតាមរបាយការណ៍របស់គណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយយើងថាពេលនេះគឺថាបានដំណើរការបើទ្វារសាលាសម្រាប់ឲ្យសិស្សានុសិស្សចូលរៀនវិញជាប្រក្តីវិញហើយបាទបាទតាមតំបន់ដែលរងផលប៉ះពាល់បាទបាទហើយលោកជំនថាពាក់ព័ន្ធទៅនឹងភោគផលដំណាំរបស់ប្រជាប្រដ្ឋរបស់យើងដែលលិចលុងមួយចំនួនតទៅនេះគឺមិនអាចស្ដារវិញបានទេព្រោះប្រមាណថ្ងៃមុនឃើញថា លោករេការបស់បង្ហាញអំពីខូចទៅលើសំទូងឬក៏សំណាបហើយនៅក្នុងនោះគេអាចវាតម្លៃបាននេះបាទនៅទូទាំងខេត្តពោធិ៍សាត់ហ្នឹងផលប៉ះពាល់លើដំណាំស្រូវបើគិតជាហិកតាងលោកអាចជម្រាបជូនបងប្អូនជូនរំជើបបាននេះថាបន្តពេលនេះគេបានកំណត់ហើយឬនៅឬក៏នៅមិនទាន់ទទួលបាននៅរបាយការណ៍ច្បាស់លាស់ព្រោះថាកន្លែងខ្លះក៏មានការលិចលង់យូរឬក៏ខ្លីអាចងើបឡើងវិញយ៉ាងណាលោកយ៉ាងណា បាទសូមអរគុណបាទពាក់ព័ន្ធនឹងសភាពការគ្រោះទឹកជំនន់ខ្ញុំបាទសូមអនុញ្ញាតរីកាបាទតកតងនឹងសហគមន៍សាភ័កជាមួយនឹងក្រុមភេទរបស់សហភាពសហព័ន្ធយុវជនបាទដែលជុំវិញបញ្ហាព្រំដែនរ៉ៃនឹងថាឯកឧត្តមបានអញ្ជើញបាទដឹកនាំក្រុមការងាររបស់សហភាពសហព័ន្ធយុវជនកម្ពុជាគឺថាចុះចែកមកជូនជាប្រវត្តរងផលប៉ះពាល់ចំនួន 1,000 កូសានៅស្រុកកណ្ដៀងខេត្តកូសានបាទបានអញ្ជើញចូលរួមក្នុងឱកាសនោះមានឯកឧត្តមសុយសែនតំណាងរាស្ត្រមណ្ឌលកូសានឯកឧត្តមខូសុខាអាបាលនៃគណៈអាបាលនិងអស់លោកជាអាបាលរងបាទអាបាលស្រុកក្រុមយុវជនថាជាសហព័ន្ធ
ជនកម្ពុជាបាទមកពីផលិតកម្មផោនថាភាសាពន់យុវជនខេត្តពោធិ៍សាត់និងអញ្ជើញមកពីខេត្តកណ្ដាលហើយដល់ពេលថាបាននេះកណ្ដាលមកខេត្តពោធិ៍សាត់បានរាយការណ៍ជូនបាទប្រធានថាភាសាពន់យុវជនកម្ពុជាថាទឹកជំនន់បានស្រោចចុះទៅវិញហើយតាំងពីថ្ងៃទី17តុលាម្លេះហើយការពីទឹកឡើងបាទហើយដល់បានបញ្ជាក់ថាទឹកមានកម្ពស់រហូតដល់ជាង 6 ម៉ែត្របាទក្រុមប្រតិភូនេះទឹកជំនន់ធ្វើឲ្យមានផលប៉ះពាល់លើគុំសង្កាត់ចំនួន 3 ពីរបា
đây trai chấm nguồn bọc trong môi quán bây rồi đập mẹ ta nâng ai khôi khát chấm nguồn bây quán buôn rồi đập mùa ta mà tùm chạy chìm con đây thà chấp trai ai khôi khát chiêng bây quán ta mà bà ở ta có bà chìa bà rốt chấm nguồn chấm buôn quán phí rồi chất mùi cổ ta tôi ca chấm đi bà chìa bà rốt chênh tôi sẽ đọc tì chua quả tiết bà chấm nguồn chấm bà rốt chất mùi cổ ta bà hãy nông nguồn tham miên cả này xa mà nó chấm nguồn tí nhẹ con đây บาดเฮาเลิกศาลาเรียนหาสัตว์ประเภทน้องปន្តែឥឡូវនេះថាបានដំណើរការបាទគ្រាសាលារៀនបញ្ហើយបាទបាទក្នុងនោះគឺថាលិចផ្លូវប្រវែង80ពាន់400បួនរយចិត្តបួនរយកំពលម៉ែត្របាទរលំផ្ទះ7ខ្នងអាចក្នុងនោះដែរគឺថាប៉ះពាល់សត្វពាណៈបាទរកផ្សែងក្បាលនៅបាទក្នុងគូនឹងក្របីវាមានជាង3000ក្បាលក្នុងគឺថាវាលំបាកខ្លាំងពីអាសនៈអត្រ័យរបស់សត្វពាណៈបាទក៏ដូចជារោគចំណីបាទឲ្យសត្វបាទបាទជាងខូចស្ពានមកតាមកន្លែងយូរដល់កន្លែងបាទ ហើយនឹងខូចបាទប្រព័ន្ធធារាសាស្ត្រជាច្រើនកន្លែងផងដែរនៅស្រុកកណ្ដៀងបាទអំពីវិធានការនេះនេះក្នុងពេលទឹកជំនន់បាទមានប្រសាសន៍ក្នុងឱកាសនោះបាទមានប្រសាសន៍សំណាក់ក្នុងការនោះឯកឧត្តមហ៊ុននីបាទក្នុងនាមប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានសម្ដែងបាទនៅទឹកដីគោរពស្រឡាញ់បាទនឹងអាណិតរួមនឹងការរួមនឹងការចូលរួមតបស្ដាយចំពោះបាទខេត្តដែលកើតឡើងដោយគ្រោះមន្តរាយដោយ มันอาจดังที่มุ่งบ้านบาดเฮ้ยไอ้น้องกับบ้านต่อเตี้ยท่าน้องซ้ำนี่รวมมันอะไรโดยจุดจุดนุ่นบ้านมังกรล้างเลยเชิงแทบตีจังประเทศบ้านเชียงแสนเลยบรรดาแค่ที่ยอดบ้านในบนสลบแต่ผมจอมเงี้ยในจิตใจบ้านบ่มาทำเงี้ยปากปอยอย่างคนโตแต่ตัวที่ยังนี่ก็ได้พอยืนในแต่บรรดากัดคำช่วยดอกไฟนึกออมพิวนิ้วสมเอาเงี้ยการโจรมการใจรำเล็กที่บรรดาสับปะรดจุนทำใบดอกไฟตกลมบ้าระบบประเทศกระเดิ่งไอ้บ้านประเทศสากลทำเพียบ ประเทศสหพิษสหพันธ์ยุบชนกัมพูชาประมาณมันจะฟังได้อันปีการโจรมระบบจลนาสหพิษสหพันธ์ยุบชนกัมพูชาคงยุบนิการของกลุ่มปฏิบัติรอดในเครื่องมินาตันหนึ่งบ้านก็ต้องเชื่อมน้อยบ้านโดยจีกรุงอุปโภคบริโภคจุนบองโอนบ้านลุงจีลูกตารอบป้องตัวตาหายได้บ้านจะอ่อนที่คือจีการโจรมโดยสมัครเจ็ดปีกรมยุบชนสหพิษสหพันธ์ยุบชนกัมพูชาบ้านจึงไม่สามารถจะป้อนเนื้อสำหรับตัวชนะดอกไฟหนึ่งสำหรับปัญหาประชาชนเนื้อในกลุ่ม มูลฐานมันบำบัดได้กับปุ่มตะกัวตะกรวดตะกุนนี้บ้านน้องโซกามันโซกาแก้มน้อยก็ได้ไอ้ดำตีแซมมันโซกามันจะจูนตาอ่ำน้อยแต่บ้านใจจูนไปเจอบรอดจำนวนหนึ่งปุ่มหมดปอนตัวตานี่คือเจียมน้อยหรือเปล่าสาเพียบผ่าปอนอยู่จนตามเชียบมาเจียมแต่คือแต่ดักนอมโครงการนี้ได้ไอ้ดำพุ่มนี้มีแต่มันดองมาแต่โจ้รู้ใจรำเล็กบ้านให้ตรงนี้ได้ก็บ้านโครงการนี้บ้านแต่ดักนอมได้ไอ้ดำพุ่มนี้ก็บ้านจืดบ้านเติมน้ำคือทางสปอร์จำนวนทางสมัยเครือซาเทียบบ้านเลยจำนวนปีพุ่งคือคุมจบแปลงสมอบ้านนั่นคือผมใช้บ้านอาจารย์ทางสปีครือซานี่ก็ทาไอ้ดอมบานผู้ดำเนินไปทุกต่อดำเนินให้บ้านจิ้งจุ้นบ้านครึ่งอุปโภคบริโภคตัวจุ้นกรรมในทางอย่างมวยบ้านบ้านยังเคยทาดำบอลนี้ก็ทำยังทาลึกลงในลอยบ้านบ้านเชื่อเรื่องสายบอกว่าบ้านเชื่อมันอาจจะตัวบานที่ก็ทาลึกมวยรอยเชื่อรอยดำดอมมาลึกจังตรงดำดอมมาบ้านนี่จะทายจะดักบ้านก็บอกให้บ้านมาเตรียมโครงการ
ជាមួយនឹងអាជ្ញាធរមូលដ្ឋានក៏ដូចជាដៃគូនានាបាទក្នុងការជួយសង្គ្រោះជាប្រយោជន៍បាទហើយឃើញហើយថានេះជាសិទ្ធិភាពមួយដែលឆ្លុះបញ្ចាំងអំពីការចូលរួមចំណែករបស់ស្រ្តីបាទទុកលំបាករបស់ជាប្រយោជន៍បាទមិនថាទីណាក៏ដូចជាទីណាទេបាទដូចជាកិច្ចការជួយជួយហើយថាទីនេះដូចជាលោយទេបាទតែទោះជាយ៉ាងណាក្តីនេះជាការហៅថាជាសកម្មភាពបាទសកម្មភាព ចូលដល់មូលដ្ឋានតាមដងបាទហើយដែលជាតំបន់ចុងកាត់មន្យកងតំបន់នេះគឺថានៅជាប់នឹងតំបន់ព្រៃរនាមបាទមានថាចម្ងាយប្រហែលជា70 គីឡូម៉ែត្រពីទីរួមស្រុកកណ្ដៀងឯណោះបាទបាទអរគុណលោកយុធានៅសេក្រារីការរបស់លោកពីខាងខេត្តភូសាន់បាទគ្រប់លៀងជួបគ្នាឱកាសក្រោយទៀតលោកយុធាបាទសូមអរគុណសូមគោរពលាបាទ
บ่าวมีบ่าวๆจุนุมเจียดบ่านเทศนาบ่านชรีพัสการภาพภาษาภาษาป้อนจุบจุนกัมพูชาบ่าญาโทมูลฐานญาโทระเวะป้อนบ่าวมูริยะนี่มนตรีระบบกากบาทกระห้องในประเทศจีนจากกัมพูชามนตรีรัฐบาลกัมพูชาลูกบ่านจับได้គ្នាบ่าคือมีมีจังนั้นในโครงการช่วยต่อบ่าวๆเจียบรอดได้ร้องพ้อปากปอได้สาปัญหาติดจำนวนหน่อยก็ออกคนได้สําหรับบ่าวๆที่สอบรอสยนต์ทั้งในกระบวนการประเทศบ้านจูรวมจําใน ตามสถาบันเปียปอนสิ่งเสียงเทียนบานรวมเสียให้เคยไปตกลำบากระบอกบองโอนหรือล้มให้บานเจ้าตรอมบุตรท่านฝึกการช่วยตรอมบองโอนเจ็บรอดแต่งกำลังแต่งสมาร์ทได้แต่งทาริกาแต่งสัมปะระปราปราสิ่งเสียงได้นี่จิการมหาเคยนัดติดจัดบ่าไปโด่งสลายไปเจ็บรอดโดยเคลียร์ขณะเปิดดำเนียนปัญหาคือเตรียมจะช่วยเคลียร์โดยแวะมาตอบเทียบกับยานเมียนประกาศปอร์เมียนจะจราจรได้แต่ประการที่กระทรวงอนุญาตไปเรียกสมระบันทึกสั้น จากรถไฟกันยาจิตติกรุ๊ปในขนมแหวนนี้คือยืนผัดดาวที่สำคัญแต่เลยจากการในครูธนาจราจรได้การเมียนไฮขนมได้ในยกปัตมีระบายเชื่องกบาลทุกการสายจูนฟองได้คือในขนมลูกจามีนอรจนจัตตะซีชลามจากประเลี้ยจมวยหนึ่งมาโตฮองดานดริมคือบรรดาไอ้มนุษย์จำนวนจากปีเนี่ยคือบานอัสลับ เหตุการณ์นี้คือการปีเวลเมาปรับใบหนึ่งปรับในตีเปิลไงตีมาภัยไข่ตัวลานชนะปีปอนดับใบคือเนื้อคือเมียนจากอะไรครูธนาจราจรมวยดักกุ้ยรันทดได้บรรดาหมกปีรันจนตะซีมาอักกรรมริชลำปอกไม้ดำเนียนสละเลยพนมเป็นปีไอมาภัยมวยสามสิบประมุ่นได้ทุกดำนาหมกปีสระสตงขัดกบงท้องชูหมกการขัดสิมรีดำเนียนเนี่ยจีขนมรถยนต์จำนวนปรับใบเนี่ยบานโจรจังโก้ตะบอกมอเตอร์ฮองดาดริมสริชนะปีปอนประมวยปอกไม้ดำเนียนสละเลยสิมรีมวยเด็กกายสปีโซนปีได้ทุกดำนาสลับตัวขี้จ
ឧបតវិហេតគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងនៅចំណុចភូមិលលៃឃុំបាកងស្រុកប្រាសាទបាកងខេត្តសំរាបអ្នកស្រុកបាននិយាយថានៅចំណុចកើតហេតុនេះគេសង្កេតឃើញមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងជារឿយៗដោយដែលគេហៅថាមានជើងកប់នៅកប៉ុន្តែការប្រុងប្រយ័ត្នប្រហែលជាជើងកប់មិនអាចធ្វើអ្វីបាននោះឡើយ តាមសម្ដីរបស់អ្នកធ្វើដំណើរតាមរថយន្តតាក់ស៊ីបង្កហេតុនោះបានឲ្យដឹងថាមុនពេលដែលកើតហេតុរថយន្តតាក់ស៊ីនេះបានបើកក្នុងល្បឿនយ៉ាងលឿនហើយមកដល់កន្លែងកើតហេតុបានទៅបុកជាមួយនឹងម៉ូតូដែលរងម៉ូតូរងគ្រោះពីក្រោយមួយទំហឹងតែម្ដងដែលធ្វើឲ្យអ្នកជិះម៉ូតូខាងក្រោយគឺអ្នកដែលត្រូវគេដប់នោះតើមកបោកក្បាលនឹងកញ្ចក់រថយន្តខាងមុខឬក៏ធ្លាក់ទៅបោកក្បាលនឹងផ្លូវជាតិដែលបណ្ដាលឲ្យរងរបួសជាទម្
ចាំផ្លូវមកខាងទៀតហើយអ្នកបើកបរម៉ូតូក៏ត្រូវបានបោះក្បាលនឹងផ្លូវជាតិនិងបានស្លាប់ភ្លាមៗនៅក្នុងអត្លុកឈាមតែម្ដង តាមសមត្ថកិច្ចនគរបាលស្រុកប្រាសាទបាគងគឺបានឲ្យដឹងថាជនរងគ្រោះដែលបាត់បង់ជីវិតនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍កាលនេះទី1គឺមានឈ្មោះសៅហៀភេប្រុសអាយុ76ឆ្នាំចាស់គឺជាអ្នកបើកបរបើកម៉ូតូទី2គឺឈ្មោះកុងកាត់ចាស់ភេទប្រុសអាយុ63ឆ្នាំគឺជាអ្នកជិះពីក្រោយហើយជនរងគ្រោះទាំងពីរនាក់គឺមានទីលំនៅនៅក្នុងភូមិត្រាចឃុំបាឡាំងស្រុកប្រាសាទបាគងនៃខេត្តសៀមរាបដែលពួកគាត់ទាំងពីរនាក់គឺ
ក្រុមគ្រួសារនៃសពរបស់អ្នករងគ្រោះនោះក៏បានយកសពទៅធ្វើបន្តតាមប្រពៃណីនៃប្រពុទ្ធសាសនាចំណែកអរិយជននិងម៉ូតូរងគ្រោះជនមតរបស់ជនរងគ្រោះគឺត្រូវបានអនុស្សរណ៍ទៅកិច្ចយ៉ាបញ្ជូនទៅអធិការដ្ឋាននគរបាលស្រុកប្រាសាទបាគងដើម្បីធ្វើការចាត់ការតាមនីតិវិធីនេះច្បាប់ ចា៎ក្នុងករណីនេះគូអរឯណោះធំណាដែលចឹងហើយជាចំណុចមួយសូមអោយអ្នកបើកបរបង្កើនការប្រុងប្រយ័ត្ននេះដោយសារតែលម្អនឹងលឿនពេកបាទឆ្លាមពួកអប្លាយពលឹងហ្នឹងហើយហើយថាមានរថយន្តខាងតាក់ស៊ីដាច់លឹងដល់កាលណាដល់លឿនពេកហើយមិនអាចគ្រប់គ្រងបានទេតែមកប្រើទៅមកទំភឹងមកកំឡាំងម៉ាស៊ីនរថយន្តហ្នឹងគឺដូចក្នុងករណីនេះចឹងបាត់បង់អាយុជីវិតទាំងពីរនាក់ហើយទីបំផុតម្ចាស់រថយន្តគឺដឹងរត់ចោលរថយន្តហើយហើយនិយាយ
ហើយបានគឺទៅទាំងផ្នែកណាយើងដឹងអស់គ្នាប៉ុន្តែការនៃគណៈចរាចរណ៍នៅទីការនេះដូចគេលើកឡើងថាតំបន់ហ្នឹងជើងកប់ឧស្សាហកម្មមានយ៉ាងណាស់ប៉ុន្តែបើយើងមកដល់ហ្នឹងមកមានប្រុងប្រយ័ត្នឬក៏យើងជិះប្រុងប្រយ័ត្នពីណាពីណីមកទាំងអស់គ្នាដូចគ្នាជើងកប់ក៏អាចធ្វើឲ្យយើងបានដែរទាំងសួរបងប្អូនបង្កើនការប្រុងប្រយ័ត្នត្រង់ចំណុចហ្នឹង
ចំណុចខាងខណ្ឌស្ទឹងត្រែងក៏មានករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីដែរដោយបង្កដោយចាស់កាត់ឡើងរវាងរយន្តនឹងតាកុមារបុកជាមួយនឹងអាប៊ុលគឺកាលពីវេលាម៉ោង 6:30 ថ្ងៃទី15ខែតុលានៅចំណុចគុលស្ពានសេកង់ត្រើយខាងត្បូងភូមិស្នៃពោសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងបើតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថារយន្តតាកុមារមួយបានកន្លះគឺបើកពីលេខបត់មកត្បូងឡើងផ្លូវជាតិលេខ 7ក្នុងល្បឿនលឿនគូសមលុះមកដ
ក្រោយពេលកើតហេតុនគរបាលចរាចរណ៍ក៏បានស្ទើររយន្តបង្កនិងបើកអបុលយកទៅរិះសាទុកនៅស្នងការដ្ឋានគរបាលខេត្តជាបណ្ដោះអាសន្នដើម្បីរស្រាយគ្នាជាក្រោយចំណែកមជ្ឈរយន្តដែលរងរបួសត្រង់ក្បាលក៏ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យចំណែកតកងអបុលនៅពេលជួបអត្តវិហេតុនោះក៏បានចុះពីលើអបុលគ្រប់គ្រងបាត់តែទោះបីជាយ៉ាងណាគេដឹងថាអបុលនោះគឺជារបស់ក្រុមហ៊ុនលោកខ្សាច់មួយកន្លែងនៅខេត្តស្ទឹងត្រែងឈ្មោ
ដែលឆ្នាំ2013នេះគឺអាករណីគ្រោះថ្នាក់ចរាចរណ៍គឺមានការថយចុះប៉ុន្តែអ្វីដែលយើងធ្វើមានការកត់សម្គាល់នោះចំនួនអ្នកស្លាប់គឺបែរជាមានការកើនឡើងទៅវិញដែលនេះគឺជាប្រសាសន៍របស់អាដាមត្រាំឧបទឹកចារដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនហើយនៅក្នុងនោះដែរគឺអាដាមត្រាំឧបទឹកគឺបានមានប្រសាសន៍ថា គ្រោះថ្នាក់ចរាចរណ៍គឺតែនៅតែជាបញ្ហាចម្បងមួយរបស់រដ្ឋាភិបាលកម្ពុជាគឺត្រូវតែយកចិត្តទុកដាក់រួមទាំងក្រសួងស្ថាប័ននានាដែលអាដាមបានលើកឡើងនេះនៅក្នុងពិធីដែលគឺក្នុងឱកាសដែលអាដាមចូលរួមនៅក្នុងពិធីប្រកាសផ្សព្វផ្សាយស្ពតអប់រំសុវត្ថិភាពចរាចរណ៍ផ្លូវគោកស្ដីអំពីកត្តាហានិភ័យនៃការបើកបោះក្រុមអធិបតីគ្រឿងស្រវឹងគឺនៅសន្តិការគីអ៊ីមផេរីយលរាជធានីភ្នំពេញកាលពីសប្តាហ៍កន្លងទៅនេះ អាដាមក៏បានបញ្ជាក់ថាយោងទៅតាមរបាយការណ៍តាមប្រព័ន្ធព័ត៌មានជនរងគ្រោះនិងគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅកម្ពុជាគឺអាចដឹងថាឆ្នាំ2012គ្រោះថ្នាក់ចរាចរណ៍មានចំនួន5មានចំនួន4247ហើយមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍នេះគឺបណ្ដាលមកពីកត្តាមនុស្សគឺមានរហូតដល់ទៅ 96% ក្នុងនោះគឺរួមមានការបើកបរហួសល្បឿនកំណត់មាន 52% ការបើកមិនគោរពសិទ្ធិអធិភាពមាន 9% និងការបើកបរក្រោមអធិពលគ្រឿងស្រវឹងមាន 13% ដែលធ្វើឲ្យបាត់បង់ជីវិតមនុស្សចំនួន 254 នាក់ ការប្រជែងក្នុងស្ថានភាពចាស់គ្រោះថ្នាក់គឺមានចំនួន 9% និងបញ្ហាផ្សេងៗទៀតនោះគឺមានចំនួន 17% ចាអាដាមក៏បានបន្តថាគ្រោះថ្នាក់ចរាចរណ៍ចំនួនគ្រោះថ្នាក់ចរាចរណ៍ជាតិគឺមានចំនួន $329 ล้านដុល្លារអាមេរិកនៅក្នុងនោះគឺបាត់បង់ចាថវិកាដែលខូចខាតដល់សេដ្ឋកិច្ចជាតិប្រចាំឆ្នាំដោយសារតែការបើកបរក្រោមអធិបតីគ្រឿងស្រវឹងនោះគឺមានចំនួន $43 ล้านការខាតបង់នេះ ជាចំនួនដ៏ធំធេងហូបពីការស្មាននៅក្នុងពេលដែលរដ្ឋាភិបាលកម្ពុជានិងប្រជាជនរបស់យើងគឺកំពុងតែតស៊ូដើម្បីចូលរួមនៅក្នុងការកាត់បន្ថយភាពក្រីក្រនោះបាទពេលនេះកម្មវិធីកសុំអនុញ្ញាតពេលវេលាសម្រាប់បន្តិសិនបាទយើងជួបគ្នានៅវគ្គបន្តចលនសនិកញ្ញាជាទីមេត្រីបានន័យអំពីចំនួនអ្នកស្ម័គ្រចិត្តបរិយាជាតិនៅក្នុងរយៈពេល 9 ខែឆ្នាំ2013នេះគឺមានការកើនឡើងតែការប្រប្រាស់ឈាមគឺមានការថយចុះនៅក្នុងរយៈពេល9ខែឆ្នាំ2013នេះអ្នកស្ម័គ្រចិត្តចូលរួមផ្តល់ឈាមមានចំនួន 11,698 នាក់ដែលស្មើនឹង 31% ចំនួននេះបើធៀបនឹងរយៈពេល9ខែឆ្នាំ2012ឃើញថាមានការកើនឡើងដោយអ្នកផ្តល់ឈាមចំនួនតែ 11,047 នាក់ដែលស្មើនឹង 22% ប៉ុន្តែការប្រប្រាស់ឈាមនៅក្នុងរយៈពេល 9ខែឆ្នាំនេះមានការថយចុះគឺ
ចំនួនមានចំនួន 35,775 ផ្លោករីឯប្រមូលខែឆ្នាំ 2012មានរហូតដល់ 35,650 ផ្លោកតែចំនួនការប្រាក់ប្រាក់ឈាមអាចនៅមានការកើនឡើងវិញនៅចុងឆ្នាំនេះ លោកវិជ្ជាបណ្ឌិតហុកកំចិត្តបានដឹងទៀតថាសម្រាប់ឆ្នាំ 2013តម្រូវការឈាមនៅទូទាំងប្រទេសមានប្រមាណ 50,000 ផ្លោកក្នុងនោះនៅរាជធានីភ្នំពេញត្រូវការប្រមាណជាង 30,000 ផ្លោកដែលស្មើនឹង 60%នៃចំនួនទាំងអស់ដែលនៅឆ្នាំ 2012តម្រូវការឈាមមានតែចំនួន 40,800 ផ្លោក លោកវិជ្ជាបណ្ឌិតបានបន្ថែមថានៅទូទាំងប្រទេសរាជធានីខេត្តដែលមានអ្នកស្ម័គ្រចិត្តបូមឈាមច្រើនជាងគេគឺមានរាជធានីភ្នំពេញដែលកាត់ជាមធ្យមក្នុងមួយខែមានចំនួន 2,000 ផ្លោកទៅ 2,500 ផ្លោកបន្ទាប់មកគឺខេត្តបាត់ដំបងដែលបូមក្នុងមួយខែចំនួន 2-3,000 ផ្លោកទៅ 4,000 ផ្លោក លោកស្រីវិជ្ជាបណ្ឌិតដូរ៉ាន់វ៉ាវរិននាយកមជ្ឈមណ្ឌលបង្ការនិងគ្រប់គ្រងជំងឺសរត់អាមេរិកធ្លាប់បានមានប្រសាសន៍ផងដែលថាបច្ចុប្បន្ននេះនៅប្រទេសកម្ពុជាការផ្ដល់ឈាមគឺនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេព្រោះតែអ្នកផ្ដល់ឈាមដែលស្ម័គ្រចិត្តនឹងដើរមិនគិតថ្លៃតែ30%ប៉ុណ្ណោះពាក់ព័ន្ធទៅនឹងបញ្ហានេះដែរលោកវិជ្ជាបណ្ឌិតហុកកំចេងក៏បានទទួលស្គាល់ថានៅកម្ពុជាការផ្ដល់ឈាមន
ដែលបានចូលរួមបាទបាទហើយសង្គមថាចំនួនអ្នកស្ម័គ្រចិត្តផ្ដល់ឈាមនិងមានការកាន់ឡើងជាងឆ្នាំមុនបន្តិចដើម្បីជួយសង្គ្រោះដល់អ្នកដែលត្រូវការឈាមជាចាំបាច់លោកបានលើកឡើងផងដែរថាបច្ចុប្បន្ននេះសប្បុរសជនបរិច្ចាគឈាមទៀងទាត់ចាប់ពី2ដងឡើងទៅគឺមានចំនួន 18,493នាក់ហើយសប្បុរសជនដែលផ្ដល់ឈាមបានចំនួនច្រើនជាងគេគឺមានចំនួនលោកវិចារមណ្ឌិតភីធើវ៉ាន់ម៉ារ៉ែនប្រធានអង្គការសុខភាពពិភពលោកប្រចាំនៅកម្ពុជាបានមានប្រសាសន៍ថាឈាមតាមវិភ្លកុតពីអ្នកបរិច្ចាគឈាមអាចសង្គ្រោះជីវិតមនុស្សបានរហូតដល់3នាក់នៅក្នុងប្រទេសដែលមានប្រចាំណុលទាបក្នុងនោះមានប្រទេសកម្ពុជាផងឈាមដែលទទួលបានពីអ្នកបរិច្ចាគឈាមត្រូវបានយកទៅប្រើប្រាស់សំខាន់សម្រាប់ជំងឺស្មុគស្មាញដែលតេតិនទៅនឹងការមានផ្ទៃពោះនិងកុមារដែលខ្វះឈាមក្រហមធ្ងន់ធ្ងរលោកក៏បាន
ងកម្រិតស្តង់ដានិងនិរន្តរភាពដែលផ្អែកលើចំនួន 100% នៃអ្នកបរិច្ចាគឈាមដោយស្ម័គ្រចិត្តនិងដោយបង្កើតកម្រៃការចូលរួមបរិច្ចាគឈាមនៅប្រទេសកម្ពុជាមានការកើនឡើងនេះបន្ទាប់ពីមានអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីជូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី15ខែមិថុនាឆ្នាំ2011ដែលសម្តេចបានធ្វើការអំពាវនាវឲ្យប្រជាប្រដ្ឋទាំងអស់ចូលរួមបរិច្ចាគឈាមដើម្បីមនុស្សធម៌និងជួយសង្គ្រោះអាយុជីវិតអ្នកដែលត្រូវការឈាមជាចាំបាច់លោកវិចារបណ្ឌិតបានបន្តថាសកម្មភាពនៃការបរិច្ចាគឈាមនេះពេលនេះមិនគ្រាន់តែជាចលនាជួយសង្គ្រោះអាយុជីវិតមនុស្សប៉ុណ្ណោះទេវាក៏បង្កើតនៅបបធននៃការបរិច្ចាគឈាមស្ម័គ្រចិត្តពីក្នុងចំណោមនិស្សិតយុវជនប្រជាជនទូទាំងប្រទេសជានេះទៅទៀតការបរិច្ចាគឈាមក៏ជាការងារមនុស្សធម៌ផងដែរលោកវិចារបណ្ឌិតហុកកំចៃបានបន្ថែមថាមជ្ឈមណ្ឌលជាតិផ្ដល់ឈាមសូមស្វាគមន៍ចំពោះកិច្ចសហការទាំងឡាយរបស់គ្រប់ស្ថាប័នដើម្បីឈពោះទៅទទួលបាននូវការធ្វើអំណោយឈាមស្ម័គ្រចិត្ត 100% ក្នុងពេលអនាគតបាទលោកសេនញ៉ាជាទីមេត្រីបាទឥឡូវនេះយើងតាក់ទងទៅនឹងរឿងធាក់យន្តហោះនៅក្នុងប្រទេសឡាវបាទកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នោះប្រិមិត្តក៏បានទស្សនានៅទូទៅបយន្តពលមានបាទដែលបានលើកឡើងពីការមកដល់បាទនៃអាសពរបស់អាកាសចិនិករបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងម្នាក់បច្ចុប្បន្នជាកម្ពុជាយើងម្នាក់ដែលបានបាត់បង់ជីវិតនៅក្នុងហេតុការណ៍ធ្លាក់យន្តហោះបាននៅក្នុងប្រទេសឡាវក្នុងទន្លេមេគង្គនោះបាទគឺសពរបស់គាត់បាទសពរបស់កាសិនិកកម្ពុជាបានបញ្ជូនមកដល់ប្រទេសកំណើតហើយម្សិលមិញនេះក៏បានធ្វើពិធីបុណ្យហើយក៏មានមន្ត្រីរបស់កាសចរស៊ីវិលនៃព្រះរាជាណាចក្រកម្ពុជានឹងបាទចូលរួមជាមួយនឹងការរំលែកទុក្ខទៅដល់ក្រុមគ្រួសារកាសិនិកជើងចាស់ដែលមានបបិសោតបាទរហូតដល់ជាង30ឆ្នាំហើយប្រវត្តិតាមអ្វីដែលអ្នកយកពលមានរបស់យើងបានលើកឡើងពីប្រវត្តិនេះគឺគាត់មានការបណ្ដុះបណ្ដាលនិងការអប់រំច្រើនបាទនៅក្រៅទេពាក់ព័ន្ធទៅនឹងជំនាញខាងយន្តហោះនេះដែរដូចជានៅគាត់បានបញ្ចប់ការសិក្សានៅក្រែនបញ្ចប់ការសិក្សានៅសហភាពសូវៀតនិងធ្លាប់ធ្វើការនៅក្នុងស្ថាប័នរដ្ឋជាច្រើនទៀតផងដែរហើយពាក់ព័ន្ធម្សិលមិញនេះក៏មានគេថាមិនតំណាងរបស់ក្រុមហ៊ុនអាកាសចរឡាវឡាវអេឡាញហ្នឹងក៏មកចូលរួមបាទនៅក្នុងពិធីបុណ្យនៅគេហដ្ឋានរបស់អាកាសយានិកកម្ពុជាហ្នឹងដែរហើយសូមបញ្ជាក់ថាបើតាមប្រភពប្រព័ន្ធផ្សព្វផ្សាយរបស់ឡាវបញ្ជាក់ថារដ្ឋមន្ត្រីក្រសួងកាងារនិងដឹកជញ្ជូនសាធារណៈឡាវ
បានលោកសោមម៉ាត់ផុលសេណាអះអាងការពីចុងសប្តាហ៍កន្លងមកថាឡាវនឹងចេញប្រាក់ជួយបណ្ដាជនរងគ្រោះដោយសារការធ្លាក់យន្តហោះមកគ្រឿងរបស់ក្រុមហ៊ុនអាកាសចរឡាវអេឡាញបាទលោកក៏បានបញ្ជាក់ថានៅកន្លែងយន្តហោះធ្លាក់នៅឯប៉ាក់សេនឹងគឺបានលើគឺខាងឡាវសញ្ញាចេញសងការខូចខាតសមស្របសម្រាប់បណ្ដាជនរងគ្រោះឡាវនឹងធ្វើគ្រប់យ៉ាងតាមដែលអាចធ្វើទៅបានដើម្បីរកសាកសពហើយតាក់កឹកចុងសប្តាហ៍នឹងសាកសព ประมาณ30เนี่ยบาดเตยบานเราเคยในขนมจำนำมนุษย์เตียงสายสับบุญเนี่ยได้ชี้ในขนมยนต์ฮะบ่าชูวีใบเลยมุ้ยระบบกรมหุ่นลายแอร์ไลน์นุ๊กเตยบานเราเคยมาตัวเป็นเนี่ยบ่าคือในซอลประมาณเชียงพายเนี่ยมาพายเนี่ยคือเกี่ยเกี่ยดังอัตสัญญาณเอาให้บ่าประมาณเชียงพายเนี่ยดังอัตสัญญาณเอาให้ให้ลูกมาเจียท่าการจูบเตี้ยการลำบากจะจานบ่าในขนมการรุกเร้าในจูบสังเคราะห์ได้กันไล่กันทั้งนั้นท่านในขนมตะลีมีกองได้กับปุ่มเมียนตึกทม ហើយនៅតែបន្តរោគបំណែកសំអាការៈសំខាន់ៗនៃយន្តហោះនោះផងដែរបាទបាទបងប្អូនជួយរំជើបបានជ្រាបហើយក៏មានការសោកស្ដាយដូចគ្នាដែរចំពោះបាទភិលត់មួយដែលជាមានសញ្ជាតិខ្មែររបស់យើងជាជនជាតិខ្មែររបស់យើងដែលមានសមត្ថភាពបាទជាច្រើនឆ្នាំនៅក្នុងការហោះហើរហើយគឺជាធានធានមនុស្សមួយយ៉ាងសំខាន់ដែរតែក៏ចូលរួមសោកស្ដាយដោយសារមានការបាត់បង់នៅក្នុងឧបសគ្គហេតុ ในการทะเลจุนหอกาปีกระลองเตอร์ในขนมประเทศลาวแต่ขนมหัวยังเคยทำเหมือนบับเพียรสายเนาะได้ชี้ในเรื่องจุนหอนุ่งให้สัตว์แต่เหมือนการบัดบองอยู่ชีวิตปฏิบัติแต่ยังเคยท่าการบัดบองอยู่ชีวิตจีคือก็การบัดบองทุนเทียนมวยอย่างสำคัญตั้งแต่ยานากระดอยก็จีการพังไอคือเหมือนการยกจตุกดาปีสำนักคางลาวรวมหนึ่งกรรมเจียบอยเยิ้งได้โหดดอบานบรรจุนสะสมนั่งหมกันสลบกับนาดเวงหมกันกรงครูสาเวง ให้บานจะถือบนติดตามพอไปในหนึ่งศาสนาบ่อยเยอะให้วิจิตรมุ่งแต่กลัวสาวสายบังพอดได้ยังเคยทำเมียนเนี่ยดำนาในเรื่องจนหอออกจากบาปจิตซะสัตว์บานรองพอปากพอดูดูขี้เนี่ยบาปบางคนจูดมจิตกับบานตัวทูจีบได้ยังเคยทำเรื่องเหตุการณ์และจนหอในขนมประเทศหลายหอยก็จีเหตุการณ์มุ่ยได้บ่าวปากเหตุมุ่ยได้ตัวสำคัญสำคัญในเรื่องพบโลกกับบานทุกกาบสายมาลองไงนี่คือในบรรทออรหุด บ้านในมันต่อสายรถดูทางโดยสำอางทะเลสะใสจะจานได้เกี่ยบานเคยเหตุการณ์ให้ในครองเหตุการณ์นั้นก็ซาปอร์มีนบอร์เตสำคัญสำคัญกับบ้านเจ้าสาวเรื่องหนึ่งรุกเร้าดำใบฟื้นเชียร์ปอร์มีนดึงโคปอร์มีนปุ๊บสตาร์อัมพีการทะเลจนทางหนักได้บ้านจงกระไรบ่มพอดนุ๊กคือเนี่ยได้คาราสะซับตะวันเราเคยประมาณ30 บาทให้บ้านจังเนื้อซาประมาณ5 ทีเดียวจ้าเนื้อซาดับเนี่ยดับเนี่ยเชียงทีเดียวบ้านมาซาดับเนี่ยบ้าน เป็นนิพพานบัญชีก็สมอนุญาตเปรียบเสมอบัญชีสั้นในยุคช่วงนี้เนี่ยแหละบันต่อ